ស្រឡាញ់អូនសំបងកំដរអូនណាអូនស្រវឹងអូនស្រវឹង អឺសួស្តីបងឃើញបោះជូតបោះជូតនឹងត្រៀមទៅណា បាទសួស្តីបងនេះអឺបោះជូតហើយនឹងយើងត្រៀមបិទឈ្មោះអតិជនគាត់បានកក់រួចហើយ អញ្ចឹងមានម្ចាស់កក់អញ្ចឹង គាត់មកយកឥឡូវហើយ អញ្ចឹង ហើយសម្រាប់ត្រាក់ទ័រស៊េរី L5228 នេះផងដែរជាត្រាក់ទ័រស៊េរីថ្មីហើយមិនមែនមានតែមួយគ្រឿងនេះទេណាយើងមាននៅក្នុងស្តុកច្រើនទៀត បាទ ហើយសម្រាប់ promotion របស់ត្រាក់ទ័រស៊េរី L5228 នេះផងដែរគឺសម្រាប់អតិជនដែលគាត់ធ្វើការទិញជាមួយនឹងការរំលោះគឺខាងក្រុមហ៊ុនយើងនឹងមាន free ការប្រាក់ ចោលការប្រាក់ ជូនរយៈពេល7ខែ ជុំចោលការប្រាក់7ខែ អញ្ចឹងអត់អស់ការប្រាក់ទេ7ខែដំបូង បាទ ហើយសម្រាប់គូបតាស៊ីងហ៊ីមិនមែនមានតែមួយស៊េរីនេះទេណា បាទ គឺមានច្រើនស៊េរីនេះដូចនៅខាងក្រោយខ្នងខ្ញុំបានជាយើងមានស៊េរី M60 M62 ក៏ដូចជានៅខាងក្នុងស៊េរី5702ក៏ដូចជាកោយន្តមានដ្រូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានជាមួយនឹងគ្រឿងចក្រកសិកម្មគូបតាអាចតាក់ទងបានជាមួយនឹងគូបតាស៊ីងហ៊ីគ្រប់បាន បាទ ហើយសម្រាប់ពុកម៉ែបងប្អូនដែលមានចម្ងល់អីអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែល admin គាត់ដាក់នៅលើ page បាទឬក៏អាច chat មកកាន់ page គូបតាស៊ីងហ៊ីគ្រប់បាន បាទបាទអរគុណច្រើនបង បាទបាទអរគុណបង បង គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគត។